ชีวิตกาปีพรางនៅសៀមបានចាំងយើងធ្វើកូនប្រងអាយ៉ាកំប៉ះពាល់ប្រអងចាំងជាសានអាចឆាប់លែងប្រអងទៅយើងអាចឯងហើធានស៊ីនចាក់ចែងដោយសវត្ថិភាពណាកុំនិយាយច្រើនរឿងដែលយើងត្រូវជឿលោកឯងមិនជឿសម្ដីខ្ញុំឯងចាប់ប្រអងក៏អត់ប្រយោជន៍ដែរយ៉ាងច្រើនឯងសាប់ជាមួយនឹងហើធានតែប៉ុណ្ណោះទេដឹងដែរទេខោចេញបានចឹងជាសម្រាប់ប្រអងចោលឯងមិនចាត់ការគេមិនសម្រាប់ឯងទេមិនបានទេឆាប់ឡើងមិនអាចទេមិនអាចទេឆាប់ចាត់ការទៅឆាប់ឡើងអេកុំអីសោះកុំអីឆាប់ឡើងអត់ឆាប់ឡើងយ៉ាអាចប់ឈប់ឈប់ឈប់កុំចូលមកបិទចាប់គាត់មែននេះបាទចូលមកយើងមិនគួរសមទេហើយឈប់ឈប់កុំចាត់ការកុំចាត់ការម៉ែឆាប់រត់ឆាប់ឡើងឡើងរទេះម៉ាក់ឆាប់ឡើងណែឆាប់ឡើងអំស្រីតែយើងជាអាយ៉ាឆាប់ដេញតាមឆាប់ដេញតាមមកឆាប់ឡើងទៅបាទឆាប់ឡើងជាកំរត់ណាសៀមកំរត់កំរត់ណាសៀមឈប់ដេញតាមភ្លាមមកឆាប់ឡើងនាំគ្នាដេញតាមមកឆាប់ឡើងទៅអោះឆាប់ឡើងឆាប់ឡើងអលឹងហ៊ីប្រយ័ត្នតែបានហើយជូនដល់អ្នកគ្នាបានតែប៉ុណ្្នឹងទេអរព្រគុណព្រះអង្គពួកខ្ញុំម្ចាស់គឺមួយជីវិតនេះមិនបំភ្លេចទេថ្ងៃក្រោយបើសិនជាមានឱកាសខ្ញុំម្ចាស់នឹងសងគុណវិញអំស្រីគូសំពីហើយគឺយើងជាអ្នកធ្វើឲ្យសៀវធានពាក់ព័ន្ធក្នុងរឿងចំនួនរាជវាំងគឺធ្វើឲ្យអ្នកទាំងពីរថ្ងៃក្រោយត្រូវរស់នៅដោយលក្ខឈ្មោះលក្ខតកូលនេះគឺជាកំហុសរបស់យើងខុសមកពីយើងយើងគួរតែសុំទោសមិនអីទេទៅនៅកន្លែងផ្សេងក៏ល្អដែរកែឈ្មោះកែតកូលគ្មានអ្វីអស់ចាទេខ្ញុំម្ចាស់គ្រាន់តែសង្ឃឹមថាព្រះអង្គចាប់ពីថ្ងៃនេះទៅធ្វើចំពោះប្រជារាស្ត្រទាំងអស់ដូចជាធ្វើចំពោះខ្ញុំម្ចាស់ទាំងពីរអ្នកអញ្ចឹងគឺល្អចំពោះពួកគេពាក្យដែលអ៊ំនិយាយយើងចាំទុកក្នុងចិត្តជានិច្ចសេសានចំពោះអ៊ំហានសេធានបកគលឲ្យឯងហើយណាកុំព្រួយអីអំស្រីសៀសានហើយនឹងសៀធានចូលចិត្តបកាយគ្នាបើអំមានអារម្មណ៍ថាខ្លងពេកអំស្ដែពួកគេប្រមាណម៉ាត់ទៅណាពួកគេលែងបកាយគ្នាហើយអោះល្អណាស់អរព្រគុណលោកបងអរគ
គុណលោកបងហើយអរគុណស្អីមិនថាឯងប្អូនប្រុសប្អូនស្រីទេបងនៅតែជួយឯងអញ្ចឹងគួរតែនិយាយប្រាប់បងហើយតើឯងឈ្មោះអ្វីដែរទៅប្របងផងបានទេខ្ញុំឈ្មោះហាធិនស៊ីនហាធិនស៊ីនបន្តគួយតែបងជូនឯងកាលពីមុនតើនៅទេអាយទុកវាស្រួលណាថ្ងៃក្រោយបើមានឧបសគ្គអ្វីកើតឡើងយកបន្តគួយមករកបងទៅបងនឹងជួយឯងតោះគ្នាចាប់រត់ទៅតែទីមានគេដេញតាមហើយបានហើយយើងទៅឲ្យឆាប់ឡើងថ្ងៃក្រោយគង់ទៅបានជួបគ្នាទៀតទេលោកបងកុំរំអីពួកយើងនឹងប្អូនប្រុសពួកយើងនឹងប្អូនស្រីប្រកាសជាបានជួបគ្នាទៀតជាមិនខានទេទៅយើងគេទៅឆាយហើយទៅវាងវិញក្រាបទូលបាទរបស់ព្រះអង្គអត់អីទេបន្តិចទៀតទុំគុំត្រឡប់ទៅបើកឆ្នាំថ្វាយព្រះអង្គណាពេលលោកក្រាបទូលក្នុងរាជវាំងមានសិភើឆ្នាំខ្លឹមសារគ្រប់មុខមកក្បាលតាមែនទេហាត់អីបានជាបានអឺនេអឺក្រាបទូលព្រះអង្គទូលមកគុំអត់មានចូលរួមរៀបរៀងទេទូលមកគុំមិនដឹងថាសិភើនោះនៅកន្លែងណាឡើយគ្រាន់តែឮថាកាលពីមុនរៀបរៀងខុសដូច្នេះស្ដេចមុនបានចេញព្រះរាជបញ្ជាឲ្យប្រហារជីវិតពេទ្យលោក12នាក់ដែលជាអ្នករៀបរៀងសិភើនោះចោលទាំងគ្រួសារនឹងចេញព្រះរាជបញ្ជាឲ្យបំផ្លាញសិភើនេះទៀតផងហើយក៏បាត់តាំងពីត្រឹមនោះតែម្ដងទៅណាប៉ុន្តែបើសិនជាចេញព្រះរាជបញ្ជាឲ្យបំផ្លាញចោលហើយហេតុអីក៏នៅលើធ្នើរសារសិភើនោះនៅតែមានមេត្តការរបស់សិភើនោះទៀតណែទូលមកគុំអត់ដឹងទេអលឹងចេះណាពេលលួងលោកទទួលខុសត្រូវរកសិភើនោះឲ្យឃើញទៅតើបានដែរទេរឿងនេះណែបត្រាព្រះមេដាអាយ៉ាយ៉ាងម៉េចហើយនឹងហាລະបួសយ៉ាងម៉េចហើយគ្រាន់តែລະបួសសាស្បាយប៉ុណ្ណោះពេលលួងបានជួយរំឲ្យបត់រួចទៅហើយអាយ៉ាក្រាបទូលព្រះមហាសត្យានីទុំគុំត្រឡប់ទៅផ្សំឆ្នាំសិនហើយក្រាបទូលមេដាប្រាប់បុតប្រមាណដងហើយហាថាឲ្យទៅឲ្យឆ្ងាយពីមនុស្សថោកទាបនៅឲ្យចិត្តមន្ត្រីស្មោះត្រង់មេដាបានចេញព្រះរាជបញ្ជាឲ្យតាមចាប់ខ្លួនហឺធៀនសិញហើយនឹងចាំងសានស្អីគេនោះហើយបើសិនជាចាប់បានសម្រាប់មិនរើសមុខបុតក៏មកជ្រៀតជ្រែកព្រះមេដាសុំត្រង់ដល់រាជបញ្ជាទុកផ្លូវរត់ដល់គេទៅថាម៉េចមេដានិយាយប៉ុណ្ណឹងហើយនៅមិនច្បាស់លាស់ទៀតទេបុតរបួសដល់ថ្នាក់នេះទៅហើយនៅនិយាយកាន់ជើងគេទៀតព្រះមេដាបុតពូអញចេញក្រៅសិនទៅក្រៅទូលប
ព្រះមេដាសំប្រេចជាទៀនទោះបុតឲ្យពួកគេធ្វើអញ្ចឹងទេថាម៉េចបុតអាចារ្យជាសានចាប់បុតធ្វើជាធ្នូបង្ខំឲ្យលោកអាម៉ាត់លីដោះលែងហើធៀនស៊ីនបញ្ញាទៀតត្រូវចាក់មួយក្បတ်នេះក៏បុតឲ្យគេចាក់បុតដែរគឺបុតប្រាប់ឲ្យគេកាប់បុតមួយក្បတ်ទេបុតមិនហ៊ានខុសព្រះមេដាទេបុតបុតអាយយបុតធ្វើឲ្យព្រះមេដាពិបាកបតីណាស់មេដាមេដាពិតជាឆ្ងល់មែនតើនៅក្នុងប្រទេសរបស់បុតនេះតើមានមេដាដែរឬមួយក៏អត់មានដូនតាឬមួយក៏អត់បុតនឹងខុសហើយសូមព្រះមេដាពិន័យបុតមកចុះពិន័យបើមេដាពិន័យមិនធ្វើឲ្យអព្រភៈរាជវង្សទៅហើយទេអើយមិនបានជាមេដាអប់រំបានបត្រាបែបនេះបត្រូវតែធ្វើការបកស្រាយនៅចំពោះព្រះភ័ក្ត្រដូនតាបានច្បាសនាងម៉ាក់ព្រះអង្គចាញ់ពីដំណាក់ចេនីងហើយដឹងហើយអីយ៉ាងសូមក្រាបថ្វាយបង្គំព្រះអង្គណានាងម៉ាក់ណានាងម៉ាក់វិវោហើយវិវោហើយណានាងម៉ាក់ណានាងម៉ាក់ឯកស្លន់ស្លោម៉លីក្រែងខ្ញុំនិយាយថាស្រីស្នំត្រូវប្រយ័ត្នពីអរិយាបុត្រខ្ញុំដឹងហើយមានរឿងអីបានជាស្លន់ស្លោម៉លីអាយ៉ាលោកអាម៉ាត់លីរកនាងម៉ាក់អីយ៉ាសំគោរពលោកអាម៉ាត់មិនបាច់គួសំទេថ្មីថ្មីនេះណាស្រីស្នំនៅក្នុងដំណាក់ទាំង6គ្រប់គ្រងយ៉ាងម៉េចដែរចាលោកអាម៉ាមានភាពធម្មតាល្អល្អល្អអាយ៉ាយើងពិតជាពូកែមើលមនុស្សមែនណោះនាងនៅចាំទេពីមុនគឺខ្ញុំណាជាអ្នកជួយជ្រោមជ្រែងឲ្យនាងធ្វើជាប្រធានដំណាក់គ្រប់គ្រងស្រីស្នំស្រីស្នំទាំងនោះបានយ៉ាងល្អបំផុតណោះតើមែនទេនេះជាតួនាទីរបស់អ៊ីយ៉ាអឺបន្តិចទៀតណាព្រះមហាក្សត្រយានីនិងព្រះអង្គត្រូវយាងទៅព្រះវិហារបាយដូនតានាងបញ្ញាប់ទៅរៀបចំទៅខ្ញុំនឹងទៅប្រាប់ស្រីស្នំឲ្យរៀបចំនឹងផ្កាផ្លែឈើកន្ត្រកផ្កាហើយនឹងគ្រឿងដង្វាយអាយ៉ាមិនបាច់ទេនាងគ្រាន់តែទៅបោះសម្អាតព្រះវិហារទៅបានហើយចាបានហើយអស់អីហើយណានាងទៅវិញចុះបានទេសូមជម្រាបលាដូនតាគ្រប់ចំនួនព្រះអង្គខ្ញុំម្ចាស់អប់រំបុត្រមិនបានល្អចៅប្រុសជូលីមិនគោរពតាមច្បាប់មិនគោរពវិន័យដូនតាមិនសមជាស្ដេចមិនសមជាកូនចៅគ្រួសារជូ
ញុំម្ចាស់មកនេះដើម្បីសុំទោសដូនតាហើយនឹងព្រះអង្គសុំព្រះអង្គព្រះរាជាទានទោសបុត្រត្រូវតែចាំកំហុសដែលបុត្រប្រព្រឹត្តថ្ងៃនេះមិនមែនធ្វើឲ្យអព្រះភ័ក្រខ្លួនឯងទេគឺព្រះភ័ក្រដូនតាគឺព្រះភ័ក្ររបស់ព្រះអង្គព្រះមេដាបាត់លុតជង្គង់ភ្លាមទៅលុតជង្គង់ទៅដូនតាព្រះអង្គខ្ញុំម្ចាស់ខ្ញុំម្ចាស់គ្មានសមត្ថភាពអប់រំបុត្រមិនបានល្អខ្ញុំម្ចាស់សូមស្បត់បើមានលើកក្រោយទៀតខ្ញុំម្ចាស់សុខចិត្តធ្វើអត្តឃាតនៅកន្លែងនេះដើម្បីសុំព្រះរាជាទានទោសព្រះមេដាបុត្រអកតញ្ញូវាយបុត្រមកចុះព្រះមេដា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 ព្រះមហាសត្យានីព្រះមេដាយ៉ាងម៉េចហើយឆាប់ហៅពេលលុមកចាប់ឡើងព្រះមហាសត្យានីមិនបានជាអញ្ចឹងហេតុអីអំស្រីពិសាបាយហើយអាយ៉ាឯងក្រោកពីព្រលឹមម្លេះអត់ទុកខ្ញុំទុកខ្ញុំមកទុកឲ្យខ្ញុំទុកខ្ញុំទុកខ្ញុំណានេះបបោពោតសម្លៃផ្កាលីលីឃើញទេអាយ៉ាមែនទេអាយ៉ាណែឲ្យមកខ្ញុំហាផ្កាលីលីតិចហើយសើមស្ងួតពោតសម្លៃបើលំពេងបើកាពះសុទ្ធតែជារបស់ល្អទេអាយ៉ាប្រសើរណាស់ប្រសើរណាស់ហាណែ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 អាយ៉ាមកកន្លែងនេះ7ថ្ងៃហើយឯងដាំបាយ7ថ្ងៃពិតជាលំបាកដល់ឯងហើយណោះកុំថាឡើយ7ថ្ងៃទោះជា7ថ្ងៃ7ឆ្នាំក៏ខ្ញុំសុខចិត្តដែរសៀធានហូបបាយអ៊ំស្រីឲ្យតែអ៊ំចាំភាសាអីខ្ញុំចាំអានអ៊ំរាល់ថ្ងៃធានាថាមិនឲ្យអ៊ំស្រក់មនាលទេសុខចិត្តសុខចិត្តឲ្យអ៊ំថាទៅលុកក៏មិនឲ្យស្គមដែរខ្ញុំជាប្រុសតែម្នាក់គត់នៅគ្រួសារនេះថ្ងៃក្រោយការងាររែកទឹកពោះអស់បោះដីនិយាយរួមឲ្យតែជាការងាររបស់គ្រួសារហើខ្ញុំមកទាំងអស់បើមិនកើតទេចាំខ្ញុំដាក់តកូលតាមអ៊ំខ្ញុំដាក់ឈ្មោះថាហឺជឺសានអូបានហើយមិនបាច់ទេម៉ែបងជឺសានអរុណសួស្តីចាំឡើងសៀធានហូបទៅណាចាំឡើងបបោពោតសម្លៃដែលឯងចូលចិត្តហូបជាងគេខ្ញុំនិយាយថាខ្ញុំចង់ហូបពីងកានឥឡូវនេះមិនចង់ហូបឯងហូបអស់ទៅគឺចូលចិត្តហើយអត់ទេពេលនេះហូបមិនចូលទីម៉ែពិសាតាមសម្រួលចុះខ្ញុំចេញទៅក្រៅដាស់លេងសិនប្រយ័ត្នខ្លួនផងណាខ្ញុំដឹងហើយម៉ែຕົកចិត្តចុះមិនសន្ទុះទៀតខ្ញុំត្រឡប់មកវិញហើយអំស្រីចាំហូបតើតាន់ក្តៅអាយ៉ាខ្ញុំបារម្ភពីសៀវធានណាកាលពីមុនគេនៅផ្ទះមួយថ្ងៃមួយថ្ងៃបើមិនឡើងភ្នំបេះថ្នាំជួយពិនិត្យជំងឺផ្សំថ្នាំឲ្យគេបើមិនអញ្ចឹងទេគឺចាក់តាហ្វូគឺដូចជាជ្រូកព្រោះយ៉ាងអញ្ចឹងណាត្រូវហើយគេនៅរាជវាំងក៏អញ្ចឹងដែរអើយឥឡូវនេះគេអង្គុយសង្កករាល់ថ្ងៃដូចជាបាត់ព្រលឹងអញ្ចឹងមិនដែរយកភ្នែកមើលខ្ញុំទេអាយ៉ាហើយក៏លេងប្រចាំជាមួយខ្ញុំដែរគេទើបតែអញ្ចឹងលើកទី1ទីមាញ់មាញ់ខ្ញុំមើលទៅគេអត់អីទេស្មារតីល្អណាស់តាស្មារតីល្អស្អីទៅគេធ្វើពុតទេ
កាលពីមុនឲ្យតែខ្ញុំដាស់គេគេមិនដែលសប្បាយចិត្តទេគេមិនដែលមានអារម្មណ៍ដូចថ្ងៃនេះឡើយការពិតគេមានរឿងនៅក្នុងចិត្តខ្ញុំមិនខ្លាចទេខ្ញុំខ្លាចតែគេមានរឿងទុកក្នុងចិត្តមិនព្រមនិយាយបានអ៊ំស្រីទុកឲ្យខ្ញុំអ៊ំពិសាទៅខ្ញុំទៅរកគេមិនអីទេអេណែឯងក៏ត្រូវតែប្រយ័ត្នខ្លួនដែរណាមិនសบายចិត្តអត់ទីអ្នកណាមិនសบายចិត្តខ្ញុំសบายចិត្តណាមិនសบายចិត្តនិយាយចេញមកកុំទុកក្នុងចិត្តប្រយ័ត្នឈឺចាំនិយាយទៅបងនៅចាំស្ដាប់តាមកមកអាយ៉ាបងគួរឲ្យធុញណាបានឲ្យជប់ខឹងទៀតទៅបាយដាំចិត្តទៅហើយទៅយើងទៅផ្ទះហូបបាយណាខ្ញុំហូបមិនចូលទីមិនដឹងជារបួសបងថោមជាហើយនៅទីអត់អីទេបើជាគុណខ្ញុំខ្លាំងពូកែស្និទ្ធកំបិតគឺត្រង់ដូចអ៊ំស្រីចាក់កោជ្រូកអញ្ចឹងរបួសតែទួតម្យ៉ាងទៀតក្នុងវាំងមានពេលលួងច្រើនណាស់ប្រកាសចាក់អត់អីទេបើជាលើក្រោយពេលអាចជួបគាត់សូម្បីតែស្នាមរបួសក៏គ្មានផងចុះព្រះមហាសត្យានីស្ដីបន្ទោសគាត់ទីគាត់ដោះលែងពួកយើងអញ្ចឹងអើយរឿងស្ដីបន្ទោសប្រកាសជាជាមផុតទេតែព្រះមហាសត្យានីមានកូនប្រុសតែម្នាក់គត់ចောင်းពីនៃគ្រាន់តែធ្វើឲ្យគេមើលតែប៉ុណ្ណោះទេមិនអីទេគាត់នៅក្នុងវាំងតែម្នាក់ឯងគ្មានអ្នកណាជួយគាត់មិនដឹងជាអាយឈប់បារម្ភពីបងធំទៀតទៅបារម្ភពីខ្លួនឯងវិញទៅណាមើលនរឯងនេះទុកកង្វល់ច្រើនណាស់ធ្វើមុខសពូនណែញញឹមដាក់បងមួយមកណែចាំបងយកមកឯងមើលវិញណាអញ្ចឹងទៅត្រូវញញឹមទៅគួរស្រឡាញ់ណាស់អេថ្ងៃនេះធ្វើការល្អណាស់បងជូនឯងទៅក្រៅដើរលេងខ្ញុំមិនចង់ទៅទេអាយ៉ាទៅយើងទៅអេនេះលោកម្សៅក្រែមសុំចេញទិញសុំចេញទិញចាំបងធ្វើតាមទីប៉ាឈុនឲ្យឯងមើលណាណែខ្នេះខ្នេះខ្នេះណែណែអានេះស្អាតជាងណាណែចាំបងផងដល់លឿនយ៉ាងនេះធ្វើអីហ្នឹងតាពេលនេះលោកបងឯកោដែរទីណាអាយកោស្អីរាជធានីធំយ៉ាងនេះមានមនុស្សជាច្រើនកំដរគាត់ម្នាក់និយាយជាមួយគាត់មួយម៉ាត់គ្រាន់តែទឹកមាត់ក៏អាចធ្វើគាត់លងស្លាប់ដែរតាមនុស្សនៅក្បែរគាត់អ្នកដែលស្មោះចំពោះគាត់មានប្រមាណអ្នកទេខ្ញុំខ្លាចសូម្បីតែមនុស្សពិភាក្សាការងារជាមួយគាត់ក៏អត់មានបងធំសុកចិត្តប្រឆាំងនឹងម្ដាយរបស់គាត់ដើម្បីការពារយើងបើយើងរស់ដោយមិនសប្បាយចិត្តអញ្ចឹងមិនក៏បែកចំពោះគាត់ទេណែអេតើហូបអីទេអីហូបតែហូបមួយចានទៅមកឲ្យលំចាស់អានេះសុំជើញលោកតកែអូអ្នកតាពីចង់ពិសាអីដែរទៀនតើហូបពីចានមកបាទចាំផ្លែតតើហូបពីចានបងប្រុសខ្ញុំអត់ឃ្លានទេបងហូបទេហូបអីបន្តិចទៅឯស្គមចិត្តដូចបិសាចឹងសោះហើយណាតើហូបពីចានសុំជើញតាស្រួលហូបទៅហូបទៅឆ្ងាញ់ណាស់ណាមិនមែនណាក្រៅពេលគ្រោះធម្មជាតិអ្វីអ្វីត្រូវកសាងឡើងវិញនៅក្បែរខ្លួនលោកបងសុទ្ធតែមន្ត្រីពុករលួយមិនដឹងជាពួកគេធ្វើបាបគាត់យ៉ាងណាទីឯងគិតច្រើនពេកហើយដឹងឆាប់ហូបទៅ
កុំកត់តែពីរឿងហូបបានទីលបងកត់តែពីរឿងបំរើប្រជារាស្ត្រប៉ុន្តែនៅក្បែរខ្លួនគាត់សូម្បីតែមនុស្សគួរឲ្យទុកចិត្តម្នាក់ក៏គ្មានដែរអេទៀមឆ្នាំតើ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 អេឡូអេអ្នកទៅពីមិនតឲ្យប្រាក់ទេណាមិនតឲ្យហូបមួយម៉ាត់ផងហ្នឹងអេអានេះបាទអរគុណហើយទៀនណែយើងទិញពូជឆ្នាំនិងឧបករណ៍ខ្លះយកទៅដាំចម្ការឆ្នាំតូចមួយទៅណែអេមិនក៏ក្លិននេះមានក្លិនដូចជានៅផ្ទះនាងម្លេះណោះនាងនេះគឺគួរសានសៀងព្យាបាលសន្លាក់ឆ្អឹងល្អណាស់ជំងឺសន្លាក់របស់ពូថាងមិនដឹងជាយ៉ាងម៉េចទៅហើយទីមកតក់កហល់ពេកមិនបានផ្ដាច់ផ្ដាំគាត់ខ្ញុំគួរតែរៀបចំឆ្នាំរយៈពេលមួយឆ្នាំទុកអីគាត់កាលពីមុនម៉ែនៅផ្ទះផឹកស្រាខ្ញុំជាអ្នកដាំឆ្នាំនៅក្នុងផ្ទះក្រៅពីក្លិនស្រាគឺក្លិនឆ្នាំអលឹងចេះយើងទៅទិញយកទៀនឆ្នាំនោះទៅថ្ងៃក្រោយឯងចង់ព្យាបាលជំងឺអនណាក៏សាច់ទៅចិត្តឯងដែរអើយពួកយើងជាអ្នកទោសរាជការលាក់ខ្លួនខ្លះទេមិនបាច់ទេណែក្លានេះចាំមិនសាច់ផ្កាមិនក្អូបសុំឲ្យឆ្កែព្រៃក៏មិនជួសផងកុំថាឲ្យពួកមន្ត្រីមករអត់7ថ្ងៃហើយសុំបីតែទៅហិនម្នាក់ក៏អត់ឃើញផងអត់អីទេណែតាពីទៅការទិញឆ្នាំអីនោះអើខ្ញុំចង់ទិញទៀនរបស់លោកណាអេនេះកុំអីអត់អីទេទួយបងដោះស្រាយណាណែហត្ថការបស់លោកចៃមកភ្លាមមកលោកតការខ្ញុំអត់នៅទេពេលណាមកវិញអរឿងនេះខ្ញុំអត់ដឹងទេខកខានពួកខ្ញុំជាការខាត់បងរបស់ពួកឯងណានៅក្បែរនេះនៅមានទៀមឆ្នាំទៀតទេទៅយើងទៅកន្លែងផ្សេងទៅណាឯអ្នកប្រុសតាខ្ញុំយកអ្នកប្រុសមិនបាច់ទៅទេគ្រូពេទ្យនៅកន្លែងនេះអ្នកដែលបីឈ្មោះតែងទូចចូលវាងព្យាបាលបញ្ជូនថ្វាយព្រះមហាសត្យានីហើយព្រះមហាសត្យានីយ៉ាងម៉េចអូយអ្នកនេះអត់ដឹងទេឯនេះជាដំណឹងធំជាងគេនៅក្នុងស្រុកយើងហើយណាមិនបាននិយាយចាំម្លេះតើត្រង់យ៉ាងម៉េចទៅហើយហ្នឹងជំងឺចម្លែកអត់មានអ្នកដឹងថាជំងឺអីទេគ្រាន់តែឮថាឈឺប្រកែកធ្ងន់ធ្ងរឲ្យពួកពេទ្យលោកអត់មានជួយបានព្យាបាលដូច្នេះប្រងចេញព្រេចបញ្ជាក៏ហៅគ្រូពេទ្យទូតនគរទៅព្យាបាលថ្វាយត្រង់ទៅហើយណាអាយោព្រះមហាសត្យានីព្រះមហាសត្យានីត្រង់យ៉ាងម៉េចបាវឈូព្រះមហាសត្យានីត្រង់យ៉ាងម៉េចអើយយើងជឿបានណាត្រាប់ទូលត្រាប់ទូលព្រះមហាសត្យានីអាយោព្រះមហាសត្យានីអញឈប់បកទៀតទៅបកឡើងយើងចិត្តផ្ទុះប្រកែកទៅហើយឈប់បកទៀតទៅស្ដាប់លឺហើយនៅហ៎អើយប្រាក់មានមកហើយហើយប្រាក់មកសាច់យ៉ាងក្នុងកំរំក្នុងមន្ទូអារម្មណ៍តិចទៅណាអីយ៉ូយតែមកផ្លែទៀតលែងឈឺប្រកែកហើយត្រង់ទៀតមេដាជាតិបជារិះគ្រប់គ្រប់គ្នាទេវតាប្រកាសជួយថែរក្សាត្រង់ត្រង់នឹងឆាប់ជាមិនខានទេក្រាតូលត្រង់កំព្រួយបារម្ភអីណាអីយ៉ូយអញសាច់យ៉ាងនេះតាមប្រទេសស្ងប់តិចទៅលែងអីហើយក្រាតូលលែងឈឺប្រកែកទៀតហើយអូយអ្នកណាឈឺប្រកែកបែបនេះហើយនៅតាំងប្រទេសស្ងប់ទៀតនោះព្រះមហាសត្យានីអូយអាយោយព្រះមហាសត្យានីអ្នកណាសត្យានីហើយមកកែងឈប់ធ្វើអីទៀតនាំគ្នាចេញទៅចេញទៅចេញទៅក្រាបទូលចេញទៅចេញទៅព្រះមហាសត្យានីទុំយ៉ាងម៉េចហើយហ្នឹងហ៎ព្រះមហាសត្យានីអូយឈឺណាស់អូយឈឺណាស់លោកអាម៉ាព្រះមហាសត្យានីគួរសើចឆ្នាំហើយឆ្នាំមកហើយអាយ៉ាព្រះមហាសត្យានីហើយព្រះមហាសត្យានីត្រង់សោយឆ្នាំទៅក្រាបទូលអើយយើងសោយឆ្នាំច្រើនណាស់ហើយអត់មានប្រសិទ្ធភាពអីសោះសោយខ្លួនឯងទីព្រះមហាសត្យានីព្រះមហាសត្យានីកាន់តែសោយគឺកាន់តែឈឺឆ្នាំនេះណាត្រូវសោយ49ថ្ងៃទៅមានប្រសិទ្ធភាពណាអាយ៉ាត្រង់តាមប្រទេសអាមត់សោយឆ្នាំកុំឲ្យដាច់អសោះបានទេក្រាប
ទូល49ថ្ងៃអូយម៉ានអើយ49ថ្ងៃມັນ17ថ្ងៃផងយើងប្រកាសជាឈឺស្លាប់ជាមិនខានទេត្រូវផឹកទៀតអើយមកមកមកទៅមួយសន្ទុះសិនទៅណាអើយត្រង់សម្រាកសិនទៅព្រះអង្គអូអូអូយយោអមណែខ្នើយខ្នើយខ្នើយដាស្រួលដាស្រួលហើយព្រះមេដាអត់ព្រះអង្គព្រះយើងមកហើយហ៎ព្រះមេដាបត់មកទល់ព្រះមេដាហើយតែទ្រង់បានថ្វាយនៅលែងជាហើយលែងជាហើយប្រកាសរបស់យើងដូចជាត្រូវគេមូលអញ្ចឹងយើងឈរក៏មិនកើតទុំក៏មិនកើតសោយក៏មិនចូលទុំក៏មិនលក់យើងបោកប្រកាសឲ្យស្លាប់តែម្ដងទៅល្អជាងយើងលែងចង់រស់ទៀតហើយអីយ៉ាព្រះមេដាទុកប្រទេសចុះបុតបានឲ្យពេទ្យដែលមានវិជ្ជាពេទ្យខ្លាំងប្រកាសនៅក្នុងនគរយើងឲ្យមកព្យាបាលព្រះមេដាហើយណាអើយពេទ្យលួងព្យាបាលមិនជាផងគ្រូពេទ្យទាំងនោះមានប្រយោជន៍ស្អីទៅអើយអូព្រះមេដាអើយឈប់និយាយទៀតទៅបុតកាន់តែនិយាយមេដាកាន់តែឈឺប្រកាសខ្លាំងណាស់នាំគ្នាព្រះមេដាចេញទៅអូព្រះអង្គទ្រង់ឆាប់យាងចេញទៅក្រាបទូលអើយណែព្រះមហាក្សត្រយានីប្រជន់ប្រកាសចេះតែពិនិត្យមិនដឹងពីមូលហេតុពីមុនរាល់ពេលប្រជន់រើឡើងតែងតែបើកថ្នាំបំបត្តិការឈឺចាប់ដើម្បីទប់ស្កាត់តែមួយរយៈទៅជាហើយប៉ុន្តែប្រជន់ប្រកាសលើកនេះធ្ងន់ធ្ងរជាងកាលពីលើកមុនទៅទៀតណាអាយ៉ារឿងទាំងនេះយើងដឹងហើយអ្វីដែលយើងចង់ស្ដាប់នោះគឺតើមានជួយបាយអាយព្យាបាលត្រង់បានទេមិនមែនស្ដាប់លោករកលេសទេទុំគុំបានចេញមកជាឲ្យដំណាក់ពេទ្យលួងស្រាវជ្រាវរកមធ្យោបាយហើយក្រាបទូលណាឲ្យឆាប់ឡើងមិនថាព្យាបាលខាងក្រៅឬខាងក្នុងទេឲ្យតែធ្វើឲ្យត្រង់បានធូរស្រាលអាចពិចារណាបានហើយមែនទេក្រាបទូលនៅមានទៀតមិនតាមតែដំណាក់ពេទ្យលួងទេគឺមានពួកគ្រូពេទ្យដែលយើងហៅចូលរាជធានីទៀតពួកគេមានរូបមន្តល្អលោកគិតទៅមើលទោះជាបំបត្តិការឈឺចាប់ទៀតបណ្ដោះអាសន្នក៏បានដែរក្រាបទូលទទួលព្រេចបញ្ជាសេសានបានសេសានហើយយ៉ាខ្ញុំប្រាប់ឯងហើយថាខ្ញុំត្រឡប់មកវិញបោបានតែខ្ញុំទៅទុកឲ្យខ្ញុំស្អីទៅឯងនេះចាំមែនហើយមនុស្សកាងារទាំងនេះមិនបាច់ឲ្យឯងធ្វើទេតែខ្ញុំទុកខ្ញុំអំទៅអង្គុយផឹកតែទៅអាយ៉ាមកមកមកផឹកតែទៅណាផឹកតែទៅណែអំស្រីហ៎ថ្ងៃក្រោយមានកាងារធ្ងន់ធ្ងន់អីហាមាត់ទៅខ្ញុំធ្វើបានហើយនៅហាមាត់ទៀតឯងនេះប្រកែកនិយាយដល់ហើយណោះកាងារប្រតិកម្មរឿងនេះហ្នឹងអើយមួយរយៈនេះខ្ញុំមិនត្រឹមតែចាប់អារម្មណ៍ឃើញថាឯងប្រកែកនិយាយនឹងប្រតិកម្មលឿនទេណាខ្ញុំថែមទាំងចាប់អារម្មណ៍ឃើញថាឯងសកម្មសម្បើមណាស់បានទេខ្ញុំទៅប្រឹងប្រែងថែមទៀតតែទៀតខ្ញុំនាំសម្លេងរបស់ខ្ញុំតាពូចេញទៅដើរលេងអំចង់ហូបអីផឹកអីប្រាប់ខ្ញុំមកចាំខ្ញុំទិញផ្ញើអាយ៉ាឯងទៅទិញកំបិតកោមួយឲ្យខ្ញុំមកកំបិតកោកោពុកមាត់របស់ឯងនឹងណាមើលណោះឯងខានកោពុកមាត់ប្រហែលថ្ងៃទៅហើយអូនិយាយប្រាប់ខ្ញុំមកមើលម៉េចបានជាទៅធ្វើជាអាម៉ាត់ខ្លាញ់ខ្លាយអញ្ចឹងខ្ញុំណែនិយាយទៅវិញថ្ងៃណាពិបាកនិយាយណាថ្ងៃក្រោយចាំខ្ញុំនិយាយប្រាប់អ៊ំបានដែរទេតែសេវធានដឹងពីរឿងនេះទេ
ដឹងមាត់របស់ខ្ញុំនេះអ៊ំដឹងហើយអ្នកណាក៏ខ្ញុំកុហកដែរតែខ្ញុំមិនកុហកសៀធានទេប៉ុន្តែណាពួកខ្ញុំនៅជាមួយគ្នាអត់មានអាចកំបាំងអីទេបាននិយាយអញ្ចឹងរឿងសៀធានគឺជាស្រីឯងក៏ដឹងតាំងពីដំបូងដែរមែនទេត្រូវហើយខ្ញុំដឹងតាំងពីដំបូងម្លេះមិនបានជាឯងដឹងអឺរឿងនេះនិយាយទៅវែងឆ្ងាយណាស់ពិបាកនិយាយមែនណាចាំខ្ញុំរកឱកាសប្រាប់អ៊ំតាមក្រោយឥឡូវនេះខ្ញុំមិនចាំពេលផ្សេងទេខ្ញុំចង់ស្ដាប់ពេលនេះតែម្ដងប្រាប់ខ្ញុំមកខ្ញុំនិយាយខ្ញុំនិយាយខ្ញុំប្រកាសជានិយាយនៅចំពោះមុខអ៊ំឯងស្រឡាញ់សៀវធានកូនស្រីខ្ញុំមែនទេសៀវធានណានាងគួរឲ្យស្រឡាញ់ណាស់ហើយជាមនុស្សល្អទៀតរឹកពាក៏ល្អនិយាយរំជានារីល្អកូនប្រុសទ្រង់5ហັດនិយាយស្ដីរដេបប្រដប់ស្រឡាញ់គឺស្រឡាញ់មិនស្រឡាញ់គឺមិនស្រឡាញ់និយាយទៅតើឯងស្រឡាញ់ឬមួយក៏អត់ខ្ញុំណែអាយ៉ាអើយខ្ញុំមានតែសេធិនម្នាក់គត់ខ្ញុំមិនសង្ឃឹមថាថ្ងៃក្រោយគេមានទ្រព្យសម្បត្តិស្ដុកស្ដំទេគ្រាន់តែសង្ឃឹមថាថ្ងៃក្រោយសេធិនអាចរស់នៅដោយសេចក្តីសុខបើសិនជាថ្ងៃក្រោយគេអាចមានប្តីល្អម្នាក់ខ្ញុំស្លាប់ទៅគឺគ្មានអ្វីសោកស្ដាយទៀតទេម៉ាណែណែម៉ែម៉ែដូចជាម្ដាយបង្ការរបស់ខ្ញុំអញ្ចឹងអាឯងធ្វើស្អីនឹងចំមែនហើយក្រោកឡើងក្រោកឡើងខ្ញុំពិតជាស្រឡាញ់សៀវធានមែននឹងណាបើឯងស្រឡាញ់សៀវធានមែនឯងទៅនិយាយប្រាប់គេទៅឯងមកកាន់ដៃខ្ញុំគេដឹងទេឯងមកនិយាយប្រាប់ខ្ញុំតើគេដឹងទេមែនទេនៅមានទៀតឯងមើលរឿងអលិអលក់របស់ឯងមើលកុំថាឡើយសៀវធានមិនពេញចិត្តសូម្បីតែខ្ញុំនឹងក៏មិនពេញចិត្តនឹងឯងដែរត្រឡប់ទៅវិញរៀបចំខ្លួនឲ្យស្អាតបាតទៅស្ដាប់ឮហើយនៅបាទអសៀធានពាក្យចាស់ពោលថាដួងចានពេលណារះងើយមុខមើលដល់ខ្លួនឯងទៅណាយល់ទេណែឯងមើលណែទេសភាពស្អាតស្អាតមានចាប់មានផ្កាដូចជាឋានសួគ៌នៅឋានកណ្ដាលអញ្ចឹងណាណែខ្ញុំសម្រេចចិត្តហើយថ្ងៃក្រោយកន្លែងណាក៏មិនទៅដែរអត់ការធ្វើគឺមកដើរលេងពួកយើងរស់នៅជាមួយគ្នារាប់រយឆ្នាំណាម្សិលមិញបងទៅតែនិយាយថាកន្លែងនេះចាស់មិនស្រាយផ្កាមិនក្រអូបសូម្បីតែឆ្កែព្រៃក៏មិនជួសអាចឥឡូវនេះផ្កាក្រអូបចាប់ស្រែកហានពេលចេញក្រៅដើរលេងប្រយ័ត្នជន់ត្រូវអាចឆ្កែចាស់មិនស្រាយផ្កាមិនក្រអូបគឺម្សិលមួយថ្ងៃនេះយើងសម្រេចនៅកន្លែងនេះគឺចាប់ស្រែកផ្កាក្រអូបមិនសួលមន់ឈ្មោះក៏ចេះពងដែរណាយល់ទេបងនិយាយឆ្អែតហើយណាលោកបងនៅរាជធានីព្រះមហាសត្យានីក៏ប្រឈួនទៀតបងបាយជាមកទីនេះដើរលេងជាមួយខ្ញុំតើបងមានចិត្តធွာឬក៏អត់នឹងអញកុំចិត្តទៅហាមាត់បិណ្ឌមាត់លបងលបងឬរបស់លបងអញមិនបាច់គិតច្រើនទេម្ដាយរបស់គាត់ថ្ងៃណាក៏ស្រែកថាឈឺក្បាលដែរមិនដឹងថាពិតឬមិនពិតទេថាមិនបានចេះតែនិយាយតែប៉ុណ្ណោះទេណាបងចាត់ទុកពេទ្យលួងទាំងអស់នោះគឺខ្លាំងខ្លាយលើកនេះព្រះមហាសត្យានីពិតជាប្រឈួនធ្ងន់ណាស់ហើយបើមិនអញ្ចឹងលបងមិនហៅគ្រូពេទ្យនៅខាងក្រៅចូលរាជធានីទីទោះជាគាត់ឈឺក្បាលមែនតើយ៉ាងម៉េចពាក្យចាស់ពោលថាមនុស្សល្អអាយុខ្លីមនុស្សអាក្រក់អាយុវែងម្ដាយគាត់ប្រកែកធ្វើបាបគេយ៉ាងនេះប្រកាសជាអាយុវែងមិនខានទេអាយ៉ាឲ្យគាត់ឈឺប្រមាណថ្ងៃទៅទុកថាទេវតាបដៅគាត់ចុះបដៅអីគឺបដៅព្រះមហាសត្យានីឬក៏បដៅលោកបងលោកបងកតញ្ញូយ៉ាងនេះទីបំផុតនៅតែពិបាកដល់លោកបងបងឯងនេះធ្វើមនុស្សមិនចេះធ្វើល្អបន្តិចទេទោះជាយ៉ាងណាក៏ព្រះមហាសត្យានីគឺជាមេដាបង្ការរបស់លោកបងដែរបានបងជាមនុស្សថោកទាបលោកបងជាសភិបបរោះឈប់និយាយហើយទៅវិញអេឈប់សិនឈប់សិនដល់ខុសហើយថាខ្សឹមមកបងអភ័យទោសឲ្យណាអ្នកណាចង់សុំទោសបងខ្ញុំចង់ឲ្យបងជួយខ្ញុំរឿងមួយអងបងគេហើយនៅនិយាយខ្លាំងទៀតអីបងចង់ស្ដាប់អាខ្លាំងជាងនេះទីនិយាយទៅនិយាយទៅ
យេបងទី2ខ្ញុំចង់ចេញរូបមន្តមួយថ្វាយព្រះមហាក្សត្រយានីពឹងបងយកទៅឲ្យបងធំហើយឥឡូវហៅបងទី2ហើយហ៎ពេលធម្មតាហៅបងបើមិនមែនអួយគឺអេបើមិនចឹងទេហៅឈ្មោះបងចាងជាសានឥឡូវដើម្បីតែរឿងរបស់លបងបងខ្លាចទៅជាបងទី2ហើយមិនក៏បងចិត្តចង្អៀតម្លេះតើបងទៅឬក៏មិនទេឥឡូវគ្រូប៉ែទូតនគរទៅរាជធានីអស់ហើយទៅក៏មិនទាន់អស់វេនបងដែរខ្ញុំពិតជាចង់ជួយលបងណាទោះជារូបមន្តប្រះមិនកើតក៏អាចយកទៅវិភាគមើលដែរបងចង់ជួយយាយកចាស់នោះទេចាត់ទុកថាខ្ញុំវល់បងទៅជើបងយករូបមន្តឆ្នាំទៅមើលតើបងធំយ៉ាងម៉េចហើយមើលលបងទៅជាគោលបំណងរបស់ឯងដឹងទេតើបងមិនចង់មើលគាត់ទេបងយករូបមន្តឆ្នាំទៅឲ្យគាត់ចាំពេលបងត្រឡប់មកវិញចាំខ្ញុំកំដរបងដាស់លេងមើលទេសភាពចាប់ស្រេចផ្កាក្រអូបគឺឯងជាអ្នកនិយាយទេណាមកទៅពួកដៃម៉ានទេម៉ានទេអានេះអានេះអានេះម៉ានទេម៉ានទេពួកទាំងពីរហ្មងព្រះអង្គសូមទូលព្រះអង្គព្រះមហាក្សត្រយានីមិនសូវស្រួលប្រកាយទ្រង់ត្រូវមើលថែព្រះមហាក្សត្រយានីផងត្រូវនៅហត់ទាំងថ្ងៃទាំងយប់ខ្ញុំម្ចាស់បារម្ភពីប្រសុខភាពរបស់ទ្រង់ណាទ្រង់ត្រូវថែព្រះរាជសុខភាពឲ្យបានល្អចាំបន្តិចទៀតខ្ញុំម្ចាស់ទៅដំណាក់សិក្សាយកសុបយិនសិនទៅថ្វាយទ្រង់ទៅព្រះសុខភាពបានទីមិនបាច់ទេអត់តែនាងបំរើត្រង់ឲ្យបានល្អហើយមានការអីរីការប្រាប់យើងគឺបានហើយយប់ហើយពួកឯងក៏ហត់ដែរនាំគ្នាទៅសម្រាប់ចុះព្រះមហាសត្យានេះយើងនៅថែទាំបានហើយពួកឯងទៅសម្រាប់ចុះចា៎បងប្រាំហើយសៃក្រាបឡើងផួនសា已柔为皇上准备了参汤，请皇上趁热喝。不是说过不用了吗？已柔担心皇上的身体，所以擅作主张，请皇上见谅。那放着吧。ខ្ញុំម្ចាស់ថ្វាយបង្គំលាសុខសិននេះគឺរូបមន្តឆ្នាំរបស់ព្រះមហាក្សត្រយានីនាងទៅផ្សំឆ្នាំតាមរូបមន្តនេះទៅណាបាទចង់ដឹងប្រកាយត្រូវទូលថ្វាយយើងភ្លាម
บานให้กับบานนะนี่นี่ทรายนุกินนะนี่กี่ประเทศดำหน้านะประเทศดำหน้าเอาไม่ก็ปีมุนขึ้นมาได้ทรอบเคยเนียงจังเนาะเฮ้ยใส่สนามดำหน้าขังกราวจานรอบมันอ๋อประหารจะไอ้ทรอบจูบปนตาไอ้เพลงเนียงให้แต่ไม่เนี่ยเราได้ตายเลยกลายเป็นชมจุ่มเนียงชมประกาศเจี๊ยจำนำเนียงบ้านเฮ้ยใส่สนามนัดดำนักขังกลายจานรอบมันอ้อปหาจีนเนียงทรอบจูบปนตาไอ้เพลงเนียงแต่หายนะเต้าได้ตายเลยกลายเป็นชมจุ่มเนียงชมประกาศเจี๊ยจำนำเนียงบ้านเนี่ยแต่เต้มือสเปลหายมันเจ็บเพลงชมมือใส่สะอาดหายก็มันเจ็บเพลงได้ไอ้ผู้ชายจำเต้าหายปนตาชมมันไอ้จำนำเนียงบ้านตัวละสองหายแต่ไอ้เต้ชมทัวยานาเต้าแต่จำนำเนียงตัวแต่บ้านนั่งไม่เพลงดิเราไปละพวกยังตัดๆนี่ไอ้ตัวนะเอ๊ะตัดๆตาเล็กไอ้ไม่เต้ไอ้เปรี้ยปานไม่หน่อมอ้อยเอ๊ะตัวนะเอ๊ะช่ำตายเอ้ยโอ้ย情深深一片苍茫茫，爱切切尽在花中央，魂留在那一夜花前月下。